រឿងប្រធានបទតូចនិយាយអំពីបញ្ហាអំបិលអំបិលត្រូវបានគេផលិតឡើងនៅលើទឹកដីខេត្តកំពតសម្រាប់បម្រើសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសគឺមិនដែលមានការខ្វះខាតអស់រយៈពេលជាយូរឆ្នាំមកហើយបច្ចុប្បន្នការផលិតអំបិលមានការធ្លាក់ចុះបណ្ដាលមកពីធាតុអាកាសមិនអំណោយផលផងនិងផ្ទៃដីស្រែអំបិលមួយចំនួនត្រូវបានគេធ្វើការផ្លាស់ប្ដូរយកទៅធ្វើការអភិវឌ្ឍផ្សេងផ្សេងផងព័ត៌មានលម្អិតសូមអញ្ជើញទស្សនាបទយកការដូចតទៅសប្ដាហ៍ថ្ងៃនេះអំបិលដែលបានផលិតនៅខេត្តកំពតកំពុងដាក់លក់នៅលើទីផ្សារតាមរយៈការចែកចាយរបស់សហគមន៍អ្នកផលិតអំបិលនៅខេត្តកំពតដែលក្នុងមួយបាវទម្ងន់50គីឡូក្រាមមានតម្លៃជាង20000រៀលគឺមានតម្លៃថ្លៃជាងកាលពីឆ្នាំ2005-2006ជាង10000រៀលលក់អំបិលប្រហែលជា20ឆ្នាំហើយឥឡូវលក់ដាច់ធម្មតាតែគ្រាន់វាឡើងថ្លៃដូចថាបើដល់ត្រីដាច់អាកិនកិនម៉ត់ហើយក្រាប់ក្រាប់នោះគេយកធ្វើទឹកត្រីប្រជាជនល្អូថាថ្លៃបញ្ហាអំបិលឡើងថ្លៃនេះបានធ្វើឲ្យអាជីវករលក់ដូរអំបិលក៏ដូចជាប្រជាពលរដ្ឋដែលធ្លាប់តែរកទិញអំបិលយកទៅប្រើប្រាស់ក្នុងជីវភាពប្រចាំថ្ងៃមានការព្រួយបារម្ភខ្ញុំឆ្ងល់ដែរមិនដែលអំបិលហ្នឹងផលិតនៅកពតយើងនៅស្រុកខ្មែរយើងហ្នឹងដឹងមូលហេតុអីបានវាឡើងថ្លៃលោកអ៊ុំឈុនអគ្គលេខាសហគមន៍អ្នកផលិតអំបិលខេត្តកំពតបានឲ្យដឹងថាសប្តាហ៍ថ្ងៃទីដីស្រែអំបិលមានប្រមាណ4000ហិកតាដោយស្ថិតនៅក្នុងខេត្តកែបនិងខេត្តកំពតចំពោះបញ្ហាអំបិលឡើងថ្លៃគឺមកពីអំបិលអស់ពីស្តុកក្នុងឃ្លាំងបម្រុងទុកដោយសារតែឆ្នាំ2008-2009ការផលិតអំបិលបានថយចុះបណ្ដាលមកពីមានភ្លៀងធ្លាក់ច្រើនមានកម្ដៅថ្ងៃហាលអំបិលគ្រប់គ្រាន់ការផលិតអំបិលសប្តាហ៍ថ្ងៃយើងបានពី100000ទៅ120000តោនក្នុងមួយឆ្នាំបើសិនជាធាតុអាកាសនឹងវាអំណោយផលល្អចឹងយើងអាចផ្គត់ផ្គង់បានគ្រប់គ្រាន់សម្រាប់ឆ្នាំឥឡូវនេះទេបាទដល់ឆ្នាំខាងមុខបើមានការកំណើនប្រជាពលរដ្ឋដល់150000 16លាន16លានអីទៅអានឹងយើងមិនអាចផ្គត់ផ្គង់ប្រព័ន្ធទេលោកអ៊ុំឈុនបានបញ្ជាក់ថាផ្ទៃដីស្រែអំបិលដែលបានផលិតសប្តាហ៍ថ្ងៃគឺបានបន្សល់ទុកតាំងពីសម័យសង្គមរាស្ត្រនិយមរហូតមកដល់បច្ចុប្បន្នមិនបានពង្រីកទេមានតែរួមតូចដោយសារតែការចាក់ដីនិងបូមដីដាក់ទៅលើដីស្រែអំបិលអស់ជាង170ហិកតាដើម្បីសង់លំនៅឋាននិងគ្រោងធ្វើការអភិវឌ្ឍផ្សេងផ្សេងដូចជានៅតំបន់មាត់ព្រែកស្រែអំបិលស្ថិតនៅក្នុងឃុំជុំក្រៀលស្រុកកំពតខេត្តកំពតគេបានបូមដីដាក់លើដីអ៊ូស្រែអំបិលតាមបណ្ដោយមាត់ព្រែកមានទទឹង250ម៉ែត្រនិងបណ្ដោយមានប្រវែងជាង4គីឡូម៉ែត្រអូមានប៉ះពាល់គឺមានហើយធម្មជាតិរបស់វាគឺនៅតំបន់មាត់សមុទ្រនេះមានព្រែកមានបឹងជាច្រើនដែលសម្រាប់ហូរទឹកជន់ដែលមកពីភ្នំនឹងចេញក្នុងរដូវវស្សាហើយក្នុងរដូវប្រាំងមានព្រែកមានបឹងនឹងគេសម្រាប់បង្ហូរទឹកមកស្តុកសម្រាប់ធ្វើអំបិលដល់ឥឡូវគេបាត់អស់អញ្ចឹងវាមានផលប៉ះពាល់មួយដល់ថាទឹកក៏អត់មានធ្វើអំបិលសំណូមពរឲ្យក្រុមហ៊ុនដែលគេថាគេអភិវឌ្ឍក្រុងថ្មីណាឲ្យគេជីកឲ្យជាបលាយជាស្អីគេអត់ធ្វើឲ្យផងបើសិនជាមានទឹកជន់ធំជាប់នៅនឹងទៀតអាផលិតផលអាផលិតផលអំបិលដែលយើងធ្វើបានហ្នឹងណាវាអាលាយទៅវិញទៅអស់ទៀតប្រជាពលរដ្ឋដែលរស់នៅក្បែរតំបន់ស្រែអំបិលនិងអ្នកធ្លាប់ធ្វើអំបិលក៏បានសម្ដែងការព្រួយបារម្ភចំពោះដំណើររួមតូចរបស់ដីស្រែអំបិលនិងបារម្ភអំពីទឹកសមុទ្រគ្មានអនាម័យទីដីស្រែអំបិលពីមុនធំដែរតែដល់ពេលឥឡូវខ្ញុំឃើញមានដឹងក្រុមហ៊ុននេះបូមដីបូមខ្សាច់អីចាក់តាមសៀមាត់ប្រែកតាមអ៊ូអីហ្នឹងខ្ញុំគិតថាថ្ងៃក្រោយប្រហែលជាបែបខ្វះដែរមិនជួខ្វះអំបិលខ្វះអីកន្លែងហ្នឹងអ៊ូបាទអ៊ូចិញ្ចឹមទឹកស្រែអំបិលបាទដែរមកឥឡូវក្នុងហ្នឹងគេចាក់ធ្វើជាផ្លូវណាបូមខ្សាច់ចូលក្នុងដីដែលយើងចិញ្ចឹមទឹកហ្នឹងបាទអស់មួយចំនួនហើយកាលមុនទឹកជួឡើងតាមណាតាមធម្មជាតិវាឡើងដល់លើហ្មងដល់មកឥឡូវវាទប់ឆ្កាត់ចឹងគឺតែឡើងតាមបលាយទៅតូចតូចមិនងាយឡើងដល់ទេអេឧត្តមអភិបាលខេត្តកំពតបានអះអាងថាផ្ទៃដីស្រែអំបិលមិនមានការរួមតូចទេដោយបានលើកជាឧទាហរណ៍ថាដីផលិតអំបិលមុនឆ្នាំ2006មានតែ3300ហិកតាប៉ុណ្ណោះដោយសារតែមានការអភិវឌ្ឍទី1មានតំបន់សេដ្ឋកិច្ចពិសេសទី2
យកដីដែលនៅជាប់ស្រែអំបិលមួយចំនួនដើម្បីដាក់ដីដែលបានបូមស្ដារពីព្រែកកំពតលើពីនេះទៅទៀតផ្ទៃដីអ៊ូអំបិលមួយចំនួនបានប្រែក្លាយទៅជាដីស្រែអំបិលដែលនៅពេលនេះចំនួនដីស្រែអំបិលមានរហូតដល់ 3,500 ហិកតាក្នុងការអភិវឌ្ឍនេះយើងបានមានគណៈកម្មការរបស់យើងបានវិនិច្ឆ័យរួចហើយឆ្លាច់ទៅហើយណាយើងបានថែរក្សាប្រព័ន្ធផ្លូវទឹករបស់វាយើងរៀបចំអីរបស់វាត្រឹមត្រូវតាមបច្ចេកទេសអញ្ចឹងវាអត់ឥទ្ធិពលទេវាមិនប៉ះពាល់អីទៅលើការផលិតសម្រាប់អំបិលទេបាទសម្រាប់ឆ្នាំនេះបាទអត់មានអីរឿងហ្នឹងទេបញ្ហាសំខាន់នៅឆ្នាំនេះគឺបញ្ហាធម្មជាតិជាធំឆ្នាំនេះយើងមានការថយចុះផលិតអំបិលយើងបានផលិតបានតែ 28,500 ហិកតាទេ500តោនទេបើយើងប្រៀបធៀបបំផែនការវាទាបណាប៉ុន្តែសូមជម្រាបជូនថារដូវផលិតអំបិលយើងអាចកំណត់បានថាក្នុងនោះមាន150ថ្ងៃពីថ្ងៃ1ពីខែ1ដល់ខែ5ប៉ុន្តែឆ្នាំនេះក្នុង150ថ្ងៃគ្រាន់តែភ្លៀងអស់57ថ្ងៃឯការបូមដីពីក្នុងព្រែកកំពតយកទៅដាក់ផ្នែកខាងលើជាប់នឹងមាត់ព្រែកនោះគឺដើម្បីស្ដារព្រែកឲ្យជ្រៅនិងបើកមុខទឹកឲ្យហូរបានលឿនកុំឲ្យលិចទីរួមខេត្តកំពតនៅពេលមានភ្លៀងធ្លាក់ច្រើនការបូមនេះបានធ្វើតាំងពីឆ្នាំ2006-2007នៅពេលនោះការផលិតអំបិលគឺទទួលបានទិន្នផលខ្ពស់ឥឡូវនេះចឹងបានយើងចង់និយាយយើងឲ្យធ្វើបងប្អូនស្ដារឡើយទេយើងស្ដារប៉ុន្តែការអភិវឌ្ឍតំបន់ហ្នឹងចឹងបានមានអ្នកខ្លះគេថាខេត្តបង្កើតទីក្រុងថ្មីមានទីក្រុងថ្មីតែខេត្តមានតែមានបង្កើតទេណាបាទអត់ទាន់មានគោលការណ៍កើតទេឯឧត្តមមេងសក្តិរាអគ្គនាយកឧស្សាហកម្មនៃក្រសួងឧស្សាហកម្មរាយនគរបាលក៏បានទទួលស្គាល់ដែរថាពិតជាមានការរួមតូចជាងកាលពីអតីតកាលបណ្ដាលមកពីការអភិវឌ្ឍផ្សេងផ្សេងនិងកត្តាអាកាសធាតុដែលធ្វើឲ្យផ្ទៃដីស្រែអំបិលមួយចំនួនមានការប្រែប្រួលការផលិតអំបិលមិនសូវបានដែលជាហេតុធ្វើឲ្យប្រទេសយើងមានការខ្វះខាតអំបិលនៅក្នុងឆ្នាំ2009នេះឆ្នាំ2009នេះយើងមានការខ្វះខាតអំបិលដ៏ធំដោយសារសមត្ថភាពផលិតរបស់យើងផលិតបានតែ 28,000 តោនទេប៉ុន្តែតម្រូវការយើងមានរហូតទៅដល់នៅក្នុងប្រទេសយើងឆ្នាំ2009នេះមានរហូតទៅដល់ 79,000 តោនអំបិលដែលយើងត្រូវការអញ្ចឹងយើងខ្វះប្រហែលជាខ្ទង់ 60,000 តោនរួចហើយក្នុងឆ្នាំ2009នេះហើយដែលសហគមន៍អ្នកដែលផលិតអំបិលហ្នឹងបានស្នើសុំនាំចូលអំបិលចំនួន 60,000 តោនពីក្រៅប្រទេសមកហើយដើម្បីបំពេញតម្រូវការនៃការខ្វះខាតអំបិលឯកឧត្តមមេងសក្តិរាបានមានប្រសាសន៍ថាមានតែការកែប្រែការផលិតអំបិលពីតាមបែបបុរាណមកជាការផលិតតាមបែបឧស្សាហកម្មទើបយើងធានាបាននូវតម្រូវការនៃការប្រើប្រាស់អំបិលនាពេលបច្ចុប្បន្នក៏ដូចជាទៅថ្ងៃអនាគត។